កូនអណ្ដើកប្រិចចិត្តផុតពូជ169ក្បាលត្រូវបានញាស់ដោយជោគជ័យក្នុងរដូវបង្កាត់ពូជមជ្ឈមណ្ឌលអង្គរសម្រាប់ការអភិរក្សជីវៈចម្រុះហៅកាត់ថា ACCB នៅថ្ងៃសុក្រនេះបានប្រកាសដំណឹងដ៏រីករាយមួយក្រោយបិទបញ្ចប់រដូវបង្កាត់ពូជក្នុងឆ្នាំ2023ដល់ឆ្នាំ2024ខណៈមានកូនអណ្ដើកប្រិចចិត្តផុតពូជបំផុតចំនួន169ក្បាលបានញាស់ដោយជោគជ័យមជ្ឈមណ្ឌលអង្គរសម្រាប់ការអភិរក្សជីវៈចម្រុះនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2024បង្ហាញថាបិទកូនអណ្ដើកទៅតែញាស់ទាំងនេះត្រូវបានគេសម្គាល់ឃើញថាមិនចំរដូវកាលដ៏ល្អបំផុតនៅឡើយតែកូនអណ្ដើកព្រិចនីមួយនីមួយដែលនៅតូចៗទាំងនោះតំណាងឲ្យក្តីសង្ឃឹមសម្រាប់នាពេលអនាគតនៅប្រភេទអណ្ដើករងគ្រោះថ្នាក់ចិត្តផុតពូជបំផុតមានវត្តមានក្នុងប្រទេសកម្ពុជាក្រោមកម្មវិធីរក្សាស្តុកទុកចំនួនរបាយប្រជាសាស្ត្រប្រភេទសត្វកម្រដើម្បីការពារកុំឲ្យផុតពូជ ACCB បានបង្កើតឡើងតាមរយៈការសង្គ្រោះសត្វព្រៃនិងស្ដារនីតិសម្បទាការបង្កាត់ពូជក្រោមការថែទាំរបស់មនុស្សអនុញ្ញាតផ្ដល់ឲ្យក្រុមការងារ ACCB ចាប់ផ្ដើមពិនិត្យនៅបរិយាកាសបរិស្ថានជុំវិញនៃលក្ខណៈអណ្ដើកព្រិចទាំងនេះមុនពេលលែងពួកវាចូលទៅក្នុងតំបន់ការពារវិញត្បិតមជ្ឈមណ្ឌលអង្គរសម្រាប់ការអភិរក្សជីវៈចម្រុះថាលក្ខណៈអាកាសធាតុម្យ៉ាងគត់របស់ប្រទេសកម្ពុជាមានរដូវប្រាំងនិងវស្សាខុសប្លែកដាច់ដោយឡែកពីគ្នាផ្ដល់នូវផលប៉ះពាល់ដោយផ្ទាល់ទៅដល់អាកប្បកិរិយាបង្កាត់ពូជកំណត់ត្រាក្នុងឆ្នាំ2024ចាប់ផ្ដើមពីថ្ងៃទី16ឧសភាកូនអណ្ដើកព្រិចចំនួន56ក្បាលបានញាស់ចេញពីសម្បុករបស់ពួកវាក្នុងរយៈពេលត្រឹមតែមួយថ្ងៃបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងដំបូងនៃរដូវកាលនេះទន្ទឹមនឹងការជោគជ័យនេះ ACCB បានថ្លែងអំណរគុណទៅដល់ក្រុមការងារទាំងអស់ដែលបានលះបង់ក្នុងការអនុវត្តថែទាំឲ្យកាន់តែល្អប្រសើរឡើងពីមួយឆ្នាំទៅមួយឆ្នាំសូមរំលឹកថាកាលពីអំឡុងខែកក្កដាឆ្នាំ2023អណ្ដើកព្រិចចំនួន100ក្បាលត្រូវបាន ACCB បង្កាត់ពូជថែទាំរក្សាទុករហូតធំដល់ទំហំសមល្មមហើយលែងទៅក្នុងតំបន់ការពារដែលមានសុវត្ថិភាពនៅប្រទេសកម្ពុជាដើម្បីជាការចូលរួមចំណែកដល់ការស្ដារចំនួនរបាយប្រជាសាស្ត្រនៃចំនួនសត្វអណ្ដើកព្រិចព្រៃដែលបានបាត់បង់ទៅមជ្ឈមណ្ឌលជំនាញនេះក៏បានសន្និដ្ឋានថាក្នុងរយៈពេលប្រមាណឆ្នាំទៅមុខទៀតក្រមការងារអភិរក្សសត្វព្រៃនឹងតាមដានយ៉ាងល្អិតល្អន់ចំពោះសត្វអណ្ដើកទាំងនេះថាអាចសម្របខ្លួនទៅនឹងបរិស្ថានធម្មជាតិរបស់ពួកវាបានដល់កម្រិតណាសូមបញ្ជាក់ថាបើយោងតាមរបាយការណ៍ក្រសួងបរិស្ថានសត្វអណ្ដើកដែលប្រឈមនឹងការផុតពូជនៅកម្ពុជាមានចំនួន10ប្រភេទដែលចាំបាច់ត្រូវតែមានការអភិរក្សការពារថែរក្សាយ៉ាងខ្លាំងក្លាបំផុតនោះគឺអណ្ដើកលួងឬអណ្ដើកសរសៃអណ្ដើកសង្កលអណ្ដើកក្អែកកន្ធាយក្បាលកង្កែបអណ្ដើកស្រែកន្ធាយអាស៊ីអណ្ដើកមាសអណ្ដើកខ្នាយអណ្ដើកសោមល្មិចនិងអណ្ដើកព្រិចឬអណ្ដើកភ្នំនេះឯងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education